ផ្លៃទៀតហើយគ្រាន់តែក្រុមប្លែកភេងលេងជាមួយនឹងសត្វខ្លាឃ្មុំផេនដាក៏ត្រូវបានអ្នកលេងអ៊ីនធឺណិតចិនរិះគន់ឡើងកប់មាត់ កាលពីប្រហែលថ្ងៃមុននេះក្រុមតារាចម្រៀងដល់3របស់កូរ៉េគឺប្លែកភេង នៅថ្ងៃទី3ខែវិច្ឆិកានៅលើបណ្ដាញ នៅក្នុងคลิปวิดีโอដែលត្រូវបានចេញផ្សាយសមាជិកក្រុមនារីនេះបានខ្លាចជាអ្នកមើលថែខ្លាឃ្មុំផេនដាសត្វក្រោមការយកចិត្តទុកដាក់ពីអ្នកថែរក្សាសួនសត្វទោះជាយ៉ាងណាក៏ដោយគ្រាន់តែវីដេអូនេះចេញទៅមិនទាន់បានប្រមាណផងក៏ត្រូវអ្នកនិយមលេខអ៊ីនធឺណិតចិនបានរិះគន់និងចោទប្រកាន់ពួកគេលើការប៉ះកូនខ្លាឃ្មុំផេនដាដោយមិនគោរពច្បាប់ឲ្យបានត្រឹមត្រូវ មិនត្រឹមតែប៉ុណ្ណោះពួកគេបានលើកឡើងថាកូនខ្លាឃ្មុំផេនដាមួយចំនួនបានស្លាប់ដោយសារវីរុស Canning Distemper នៅក្នុងខ្លួនសត្វចិញ្ចឹម ហេតុដូច្នេះពួកគេមានការព្រួយបារម្ភដោយសារតែសមាជិក Blackpink សុទ្ធតែមានសត្វចិញ្ចឹម ពួកគេជឿថាវាមានហានិភ័យ ដែលវីរុសនេះអាចនឹងឆ្លងទៅខ្លាឃ្មុំផេនដាបានយ៉ាងងាយទៀតផង ចាត់តាំងពីខ្លាឃ្មុំផេនដាត្រូវបានគេចាត់ទុកថាជាសត្វដែលជិតផុតពូជ រដ្ឋាភិបាលចិនបានចាត់ទុកសត្វដ៏កម្រមួយនេះជាទ្រព្យសម្បត្តិជាតិរបស់ ចិនព្រោះតែហេតុផលនេះបានជាប្រជាជនចិនគិតថាសុខុមាលភាពរបស់សត្វមួយប្រភេតនេះគឺមានសារៈសំខាន់បំផុតទៅពួកគេមានប្រតិកម្មខ្លាំងជាមួយនឹងរឿងនេះ យ៉ាងណាមិញអ្នកលេងនិយមលេងអ៊ីនធឺណិតជនជាតិកូរ៉េមួយចំនួនមានការងឿងឆ្ងល់ចំពោះការរិះគន់ពីសំណាក់អ្នកនិយមលេងអ៊ីនធឺណិតចិនខណៈដែលប្លែកភីងស្ថិតនៅក្រោមការឃ្លាំមើលរបស់អ្នកថែរក្សាសួនសត្វអេវីលិនផេនដាវលតែប៉ុណ្ណោះថែមទាំងពួកគេជឿជាក់ថានេះមិនមែនជាលើកទីមួយសម្រាប់អ្នកលេងបណ្ដាញសង្គមចិន ដែលតែងតែវិប្រហាទៅលើតារាកូរ៉េដោយមិនសមហេតុផលបែបនេះ